ចុមអនុញ្ញាតក្រូបឹងជំៀបសួរពុកម៉ែបងប្អូននិងប្រិមិត្តទាំងអស់ដែរនិយមតាមដាស្តាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube បងប្អូនថ្ងៃនេះដែរនាងខ្ញុំមានអត្តបត្រព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិមិត្តដែរអត្តបត្រព័ត៌មាននេះមានចំណងជើងថាករណីប៉ិចថាខ្លួនស្ម័គ្រចិត្តធ្វើសះស្យ្ររសក្នុងចំនួនរាជម្ចាស់ផលតេកំថោននិងដារចម្រៀងខេម ក្រៅពីដែលតារាចម្រៀងខេមចាក់ចេញពីផលតកម្ម تاઉન ទៅច្រៀងឲ្យផលតកម្មផ្សេងទាំងដែលផលតកម្ម تاઉન អះអាងថាតារាចម្រៀងសំលេងស្អောက်រូបនេះបានបំពេញកិច្ចសន្យានឹងឲ្យចូលខ្លួនដោះស្រាយជាបន្ទាន់នៅក្នុងរសៀលម៉ោង3ល្ងាចនេះជាកំហិតក្រៅឃើញលិខិតផ្លូវការធ្វើឲ្យតារាចម្រៀងខេមបង្ខំសារឆ្លើយតបវិញធ្ងន់ធ្ងរដូចគ្នារហូតការជារឿងផ្អើលពេញ Facebook ថ្មីៗនេះដែលឃើញរឿងរ៉ាវកັນតែគុណលោកក ാരണ ាពេជ្រក៏បានបង្ខោះសាថាខ្លួនស្ម័គ្រចិត្តធ្វើជាសះស្យរស់ឲខេមនិងមជ្ឈមណ្ឌលផលិតកម្មថោនដោយឈរនៅលើក្តារមិនលំអៀងលោកក ാരണ ាពេជ្របានរៀបរាប់ថា ហឺមានម្ល៉េះណាស់មិនគួរទៅជាអញ្ចឹងសោះខេមក៏ជាមនុស្សលោតបုတ်នឹងខុសត្រូវហើយមេក៏ជាមនុស្សល្អជួយស្រោចស្រង់ខេមតាំងពីជំហានដំបូងគ្មានអ្វីសោះសង្ឃឹមបន្តថាអ្វីៗនឹងល្អចោះប៉ុន្តែខ្ញុំមិនដាច់ដឹងថាពេលខេមមានការតូចចិត្តខេមតែងតែរត់ទៅជុំអោបបダイប៉ុន្តែខ្ញុំដឹងត្រឹមតែពេលខេមមានរឿងខ្លាយជីវទុកខេមតែងតែខលរត់រកមេហើយមិនខលទៅមេខេមតែងតែតែមកខ្ញុំព្រោះខេម អាចដឹងថាខ្ញុំជាព្រាបនំសាបានដល់ម៉េប៉ុន្តែជាធម្មតាទៅហើយដែលបុគ្គលិកចាស់ថ្មីទាំងអស់តែងតែធ្វើអ៊ីចឹងតើបតែប៉ាខ្ញុំឈឺខ្ញុំដកខ្លួនពីផលិតកម្មទេเติบលែងមានដូចមុនក៏ប៉ុន្តែមានគេយូយូម្ដងនៅតែទេមកឲ្យខ្ញុំជួយនិយាយជាមួយម៉េបោកផ្លូវមិនរហូតប៉ុន្តែសោកស្ដាយខ្លួនឯងគឺថាមិនដើលនៅខាងម៉េម្ដងណាទេ គឺនៅតែខាងបុគ្គលិកនិងតារាចម្រៀងរហូតប៉ុន្តែនៅពេលនេះខ្ញុំនៅតែជាមនុស្សកណ្ដាលម្នាក់ក្នុងរឿងនេះមិនលំអៀងដល់ដែលប្រ ස ិនបើខាងម៉េឬខាងខេមត្រូវការខ្ញុំជាស័ក្តិសិទ្ធិនោះខ្ញុំនៅតែធ្វើជាស័ក្តិសិទ្ធិរហូតទីបញ្ចប់ចា៎នេះគឺជាអត្ថបទព័រមមីនមួយដែលទទួលទៅនឹងចាសារបស់ការណនាពេជ្រដែលថាខ្លួនស្ម័គ្រចិត្តធ្វើស័ក្តិសិទ្ធិក្នុងជំនួយរវេម្ចាស់ផលិតកម្មខោននិងតារាចម្រៀងខេមចា៎ និងខ្ញុំសូមបញ្ចប់នៅព័ត៌មានត្រឹមដល់បែនេះហើយជាចុងក្រោយសូមអរគុណដល់ពុកម៉ែបងប្អូននៅព្រមត្តទាំងអស់ដែលបានតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់នឹងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នឹងខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនឹងខ្ញុំសូមអរគុណសូមគ្របលា